នេះគឺជាហ្គេមបុរាណមួយដែលប្រើប្រាស់ពន្លឺភ្លើងទៀនជាមធ្យោបាយដើម្បីតាក់ទងជាមួយនឹងព្រលឹងខ្មោចដែលមានឈ្មោះថា Candlelight Scene ដើម្បីលេងហ្គេមមួយនេះបានអ្នកទាំងអស់គ្នាត្រូវតែមានគ្នាចាប់ពី3នាក់ឡើងទៅតែត្រូវប្រាកដថាអ្នកលេងទាំងអស់ត្រូវតែមានស្មារតីរឹងមាំនិងមិនមានភាពភ័យខ្លាចជាមួយនឹងព្រលឹងវិញ្ញាណខ្មោចតោះហ្គេមចាប់ផ្ដើមលេងជាដំបូងត្រូវរកបន្ទប់ស្ងាត់មួយនិងត្រូវបិទភ្លើងទាំងអស់ហើយអ្នកត្រូវតែអុជទៀនពណ៌សនៅចំកណ្ដាលបន្ទប់ព្រោះទៀនពណ៌សតំណាងឲ្យនិមិត្តរូបនៃភាពបរិសុទ្ធគ្រប់គ្នាត្រូវអង្គុយជុំវិញទៀនហើយត្រូវចាប់ដៃគ្នាអ្នកលេងត្រូវតែផ្ដោតអារម្មណ៍តែមួយដើម្បីហៅវិញ្ញាណនោះមកទីតាំងដែលកំពុងលេងហើយសមាជិកក្រុមម្នាក់ត្រូវតែនិយាយឲ្យលឺៗថាយើងសូមអញ្ជើញវិញ្ញាណណាដែលនៅទីនេះមកបង្ហាញខ្លួននិងមកតាក់ទងជាមួយនឹងពួកយើងឥឡូវនេះនៅពេលដែលហៅរួចត្រូវតែរក្សាភាពស្ងៀមស្ងាត់ហើយត្រូវតែអង្កេតមើលអំពីភាពប្រែប្រួលនៃអណ្ដាតភ្លើងទៀនគេជឿជាក់ថានៅពេលដែលអណ្ដាតភ្លើងទៀនមានភាពប្រែប្រួលនៅពេលនោះហើយដែលព្រលឹងខ្មោចបានចូលមកចិត្តបើសិនជាអណ្ដាតភ្លើងនោះរលត់ទាំងស្រុងវាជាសញ្ញាប្រាប់ថាវិញ្ញាណមិនពេញចិត្តនឹងការអញ្ជើញនោះទេបើសិនជាអណ្ដាតភ្លើងនោះកំពុងតែបក់ខ្លាំងនោះមានន័យថាវិញ្ញាណកំពុងតែស្ថិតនៅក្នុងបន្ទប់ហើយបើសិនជាមានខ្យល់និងផ្សែងខ្លាំងក៏ជាសញ្ញាបញ្ជាក់ថាវិញ្ញាណកំពុងតែស្ថិតនៅក្នុងបន្ទប់នោះដែរបន្ទាប់ពីបានឃើញសញ្ញានៃវិញ្ញាណហើយអ្នកលេងម្នាក់ៗអាចសួរសំណួរដោយនិយាយលឺៗនិងគិតក្នុងចិត្តអ្នកក៏អាចឲ្យវិញ្ញាណធ្វើសកម្មភាពផ្សេងៗដូចជាបើសិនជាអ្នកនៅទីនេះសូមរំកិលភ្លើងទៀនបន្តិចគេជឿជាក់ថាវិញ្ញាណនេះអាចឆ្លើយសំណួររបស់អ្នកទាំងអស់គ្នាបានតាមរយៈសញ្ញានិងបាតុភូតផ្សេងៗនៅក្នុងបរិយាកាសដោយមិនមានការនិយាយឆ្លើយឆ្លងគ្នានោះទេនេះគឺជាការកំណត់សញ្ញាមួយចំនួនដែលធ្វើឲ្យវិញ្ញាណនោះឆ្លើយតបមកកាន់សំណួររបស់យើងមួយការផ្លាស់ប្ដូរអណ្ដាតទៀនដោយអ្នកទាំងអស់គ្នាគ្រាន់តែនិយាយថាបាទឬទេដោយសម្គាល់ថាបាទទៀនរលត់ភ្លាមភ្លាមឬបណ្ដាតភ្លើងបក់បោកខ្លាំងទេមានផ្សែងហុយឬអណ្ដាតភ្លើងបក់តិចតិចមិនដឹងឬមិនចង់ឆ្លើយគឺទៀននៅសភាពធម្មតា2សំឡេងដែលវិញ្ញាណបានបង្កើតឡើងវិញ្ញាណអាចឆ្លើយតបដោយការគោះតុទ្វារឬជញ្ជាំងដោយអ្នកលេងបានកំណត់ថាគោះមួយដងមានន័យថាបាទគោះពីរដងមានន័យថាទេបើមិនឮសំឡេងគោះមានន័យថាមិនដឹងឬមិនឆ្លើយពេលខ្លះអ្នកក៏អាចស្ដាប់ឮសំឡេងខ្សឹបខ្សឹបនៅក្បែរត្រចៀករបស់អ្នកទោះបីជាគ្មានអ្នកណានិយាយក៏ដោយ3ការផ្លាស់ទីវត្ថុនៅក្នុងហ្គេមមួយនេះព្រលឹងវិញ្ញាណខ្មោចអាចធ្វើឲ្យបង្អួចឬទ្វារបិទបើកបានដោយខ្លួនឯង4អារម្មណ៍និងរាងកាយនៅពេលដែលវិញ្ញាណព្រលឹងខ្មោចចូលមកជិតអ្នកអ្នកលេងនឹងមានអារម្មណ៍ថាត្រជាក់ខុសប្លែកធម្មតាដូចជាមានខ្យល់ត្រជាក់បក់មកពីខាងមុខអ្នកលេងខ្លះទៀតគឺមានអារម្មណ៍ថារមួលកពើឬក៏ស្ពឹកដៃស្ពឹកជើងនេះគឺជាបំរាមដែលអ្នកលេងទាំងអស់ត្រូវតែចងចាំកុំលេងម្នាក់ឯងហើយអ្នកទាំងអស់គ្នាត្រូវប្រាកដថាអ្នកទាំងអស់គ្នាបានយល់ដឹងពីហ្គេមមួយនេះកុំសួរសំណួរអវិជ្ជមានដូចជាសំណួរទាក់ទងនឹងសេចក្តីស្លាប់ឬអនាគតដែលអាក្រក់អាក្រក់ដើម្បីបញ្ចប់ហ្គេមនេះឲ្យបានជោគជ័យអ្នកលេងទាំងអស់ត្រូវតែនិយាយពីអរគុណជូនចំពោះវិញ្ញាណដែលបានចូលរួមលេងដោយត្រូវនិយាយឲ្យលឺៗថាហ្គេមមួយនេះបានបញ្ចប់ហើយសូមអញ្ជើញវិញ្ញាណទាំងអស់នោះចាកចេញពីបន្ទប់ហើយអាចទៅដល់កន្លែងរបស់ពួកគេវិញបន្ទាប់ពីនិយាយចប់ត្រូវព្រមទៀនពន្លត់ដើម្បីបញ្ចប់ហ្គេមមួយនេះបន្ទាប់មកបើកភ្លើងនៅក្នុងបន្ទប់នោះវិញតើអ្នកទាំងអស់គ្នាមានសំណួរអ្វីដើម្បីសាកសួរដួងវិញ្ញាណមួយនេះបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងថាcrush របស់អ្នកទាំងអស់គ្នាស្រឡាញ់អ្នកទាំងអស់គ្នាដែរឬទេកុំភ្លេចនាំគ្នាលេងហើយសួរសំណួរមួយនេះ Follow វីដេអូនេះម្នាក់មួយផងណា។